សមត្ថក ouais ិច uh <tuh <tuh ្ចខណ្ឌដង្កោចាប់បានជនសងសាយម្នាក់ក្នុងចំណោមបាក់បក់២នេះក្នុងករណីប្លើកកំបិតកាយឆ្នៃប្លន់យកម៉ូតូនិងទូរសាព្ទសមត្ថកិច្ចខណ្ឌដង្កោបានខ ੜ ខួនជនសងសាយម្នាក់ឈ្មោះពវ័នវតនៈហៅលីនភេទប្រុសអាយុ២០ឆ្នាំមករបងមិនប៉ិត្រប្រកាសស្្នាក់នៅផ្ទះជួលភូមិចំការអ៊ុលឹកសង្កាត់កាកាប១ខណ្ឌពោធិសែនជ័យរាជធានីភ្នំពេញជនសងសាយមានសារធារេធានានក្នុងចំណោមបាក់បក់២នេះ ក្រៅធ្វើសកម្មភាពប្រឆាំងកំបិតកាយឆ្នៃកាប់ប្លន់យកម៉ូតូនិងទូរស័ព្ទពីជនរងគ្រោះឈ្មោះមានជីវាភេទប្រុសអាយុ18ឆ្នាំជនជាតិខ្មែរមករបរបុគ្គលិកក្រមហ៊ុនផ្កាច័ន្ទស្នាក់នៅផ្ទះជួលភូមិទឹកថ្លាសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញកាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2022កន្លងទៅ បាទតាមការបញ្ជាក់ពីលោកវុរៈសនីតូជាង640អធិការរងទទួលផ្នែកការប្រុមតាន់នៃអធិការដ្ឋាននគរបាលខណ្ឌដង្កោបានឲ្យដឹងថាកាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2022វេលាម៉ោង5:40នាទីជនរងគ្រោះឈ្មោះមានជីវាភេទប្រុសអាយុ18ឆ្នាំបានជិះម៉ូតូមួយគ្រឿងម៉ាក Honda Wave ពាក់ខ្មៅពាក់ស្លាកលេខព្រៃវែង 1J 6791ចេញពីផ្ទះជួលស្ថិតនៅភូមិទឹកថ្លាសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញទៅយកបន្ទះនៅសង្កាត់ប្រៃសំរោងក្រុងតាក់ម៉ៅខេត្តកណ្ដាលបេជននៅរងគ្រោះបើកម៉ូតូតាមផ្លូវបេតុង 50m ដល់ចំណុចស្ទប់ផ្លូវ 50m កែងផ្លូវ 60m ស្ថិតនៅភូមិប្រៃថ្លឹងសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញ បងបានជប់ម៉ូតូរួចចុះពីលើម៉ូតូឆមើសា Telegram របស់ក្រមការងារស្រាប់តែមានជនសង្ស័យចំនួន2នាក់ទី1ឈ្មោះពវ័នវតនៈហៅលីនភេទប្រុសអាយុ20ឆ្នាំទី2ឈ្មោះសៃហាភេទប្រុសអាយុ22ឆ្នាំជិះម៉ូតូម៉ាក Viva ពកខ្មៅពាក់ស្លាកលេខកណ្ដាល 1E 4048មានលេខតួនិងលេខម៉ាស៊ីន330341ចំនួន1គ្រឿងម៉ូតូរបស់ជនរងគ្រោះឈ្មោះសៃហា ដោយជនសង្ស័យឈ្មោះប៉វ័នវតនៈហៅលិនជាអ្នកបើកម៉ូតូចំណាយជនសង្ស័យឈ្មោះសៃហាអង្គួយខាងក្រៅមកក្បែរជនរងគ្រោះរួចជនសង្ស័យឈ្មោះសៃហាបានធ្វើសកម្មភាពឆក់យកទូរស័ព្ទដៃរបស់ជនរងគ្រោះបានសម្រេចរួចជនរងគ្រោះក៏បានស្ទុះដណ្ដើមមកវិញក៏ត្រូវជនសង្ស័យឈ្មោះប៉វ័នវតនៈហៅលិនបានចោះទៅលើម៉ូតូទាញកម្បិតកាយឆ្នៃកាប់ទៅលើជនរងគ្រោះតែជនរងគ្រោះកិច្ចផត់ ហើយជនសង្សាយឈ្មោះសៃហាក៏បានស្ទុះទៅបើកម៉ូតូរបស់ជនរងគ្រោះបំរងបញ្ឆេះជិះកិច្ចខ្លួនតែជនរងគ្រោះបានស្ទុះទៅធាក់ជនសង្សាយឈ្មោះសៃហាបណ្ដាលឲ្យដួលម៉ូតូហើយជនសង្សាយ២នាក់ក៏បាននាំគ្នាស្ទុះឡើងជិះម៉ូតូវីវ៉ាជិះកិច្ចខ្លួនទៅតាមផ្លូវ60ម៉ែត្ររួចជនរងគ្រោះក៏បានលើកម៉ូតូរបស់ខ្លួនដេញតាមពីក្រោយនិងស្រែកថាចៅចៅ ហើយក៏មានកម្លាំងសមាគមសមត្ថកិច្ចនគរបាលខណ្ឌដង្កោយើងដែលកំពុងជិះម៉ូតូឡបាតតាមផ្លូវបានសហការជាមួយកម្លាំងសមាគមសមត្ថកិច្ចនគរបាលខណ្ឌមានជ័យជួយអន្តរាគមដេញតាមពីក្រោចរហូតដល់ផ្លូវលុំភូមិព្រែកតាគងសង្កាត់ចាក់អងរ៉េលឺខណ្ឌមានជ័យរាជធានីភ្នំពេញសមត្ថកិច្ចយើងក៏បានធ្វើការឡោមព័ទ្ធខ ੜ ក្លួនបានជន់សងសាយម្នាក់ឈ្មោះប៉ាវវណ្ណវតនា ហៅលីនរួមនឹងវត្ថុតាង1ម៉ូតូម៉ាក់ Honda Vio Power ខ្មៅពាក់ស្លាកលេខព្រៃវែង 1G 6791មានលេខទัว1048389និងលេខម៉ាស៊ីន204879ចំនួន1គ្រឿងម៉ូតូរបស់ជនរងគ្រោះ2ម៉ូតូម៉ាក់ Viva Power ខ្មៅពាក់ស្លាកលេខកណ្ដាល 1E 4048មានលេខទัวនិងលេខម៉ាស៊ីន330341ចំនួន1គ្រឿងម៉ូតូជនសងសាយ យកមកធ្វើការសាក់សួននៅអធិការដ្ឋាននៅកូម៉ាល់ខាន់ដងកៅតាមនីតិវិធីច្បាប់ចំណាយជូនសង្ស័យឈ្មោះសៃហាបានយកទូរស័ព្ទដៃរបស់ជូនរងគ្រោះរົດកိတ်ខ្លួនបាន ក្រោយធ្វើការសាក់សួរជនសងសាយបានឆ្លើយសារភាពប្រាប់សមត្ថកិច្ចយ៉ាងថារੂកកែជនសងសាយនិងប៉ពួរបฏิบัติបានធ្វើសកម្មភាពប្លន់យកម៉ូតូនិងទូរស័ព្ទរបស់ជនរងគ្រោះប្រកាសមិនហើយជនរងគ្រោះក៏បានដាក់ពាក្យបណ្ដឹងចំឈ្មោះជនសងសាយនិងប៉ពួរដើម្បីឲ្យសមត្ថកិច្ចចាត់ការតាមផ្លូវច្បាប់តែម្ដង